ចំនួនអ្នកឆ្លងសរុបទូទាំងប្រទេសកាន់ដល់8,742នាក់ដែលជាតួលេខអ្នកឆ្លងខ្ពស់ជាងប្រទេសចិននេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៃថ្ងៃច័ន្ទទី28 ខែមេសាឆ្នាំ2020បើតាមអាជ្ញាធរសុខាភិបាលរុស្ស៊ីអ្នកជំងឺកូវីដ-19 43នាក់បន្ថែមទៀតបានស្លាប់នាំឲ្យអ្នកស្លាប់សរុបបានកាន់ដល់7,940នាក់ផងដែរចំណែកឯតួលេខឆ្លង8,742នាក់បានធ្វើឲ្យរុស្ស៊ីក្លាយជាប្រទេសទី9មានចំនួនអ្នក